ករណីដឹកសពជនជាតិចិនម្នាក់យកទៅកប់នៅស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យកម្លាំងនគរបាលបំបីសំណុំរឿងតាមចាប់ជនល្មើសជនជាតិភូមា5នាក់និងត្រូវបានតុលាការចេញដីកាឃុំខ្លួនដាក់ពន្ធនាគារ បន្ទាយមានជ័យលោកឧត្តមសេនីយ៍ទោសិទ្ធិលោះស្នងការនគរបាលខេត្តបន្ទាយមានជ័យបានប្រាប់បណ្ដាញសារព័ត៌មានក្នុងស្រុកនៅថ្ងៃទី26ខែឧសភាឆ្នាំ2025ថាជនល្មើសចំនួន5នាក់ដែលបានដឹកសពជនជាតិចិនម្នាក់យកទៅកប់នៅស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យត្រូវបានកម្លាំងនគរបាលរបស់លោកតាមចាប់បានហើយត្រូវបានតុលាការចេញដីកាឃុំខ្លួនដាក់ពន្ធនាគាររួចហើយជុំវិញករណីខាងលើនេះលោកឧត្តមសេនីយ៍ទោសិទ្ធិលោះបានបញ្ជាក់ថាកាលពីថ្ងៃទី14ខែឧសភាឆ្នាំ2025វេលាម៉ោង19:53នាទីមានរថយន្ត2គ្រឿងពណ៌ស1គ្រឿងពណ៌ខ្មៅ1គ្រឿងម៉ាកអៅផាតបានជាប់ភក់នៅចំណុចផ្លូវលំភូមិបឹងស្នោឃុំស្លក្រាមស្រុកស្វាយជែកពេលនោះអ្នកបើករថយន្តនិងអ្នកជិះនៅក្នុងរថយន្តបានរកប្រជាពលរដ្ឋឲ្យជួយទាញរថយន្តចេញពីភក់រួចក៏បានបើកចេញទៅបាត់លុះស្អែកឡើងដោយមានការសង្ស័យប្រជាពលរដ្ឋបានរាយការណ៍ជូនកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលភ្លាមនោះសមត្ថកិច្ចជំនាញបានចុះមកដល់ទីតាំងនោះធ្វើការត្រួតពិនិត្យឃើញមានសាកសពម្នាក់មិនទាន់ស្គាល់អត្តសញ្ញាណភេទប្រុសអាយុប្រហែល45ឆ្នាំសង្ស័យជាជនជាតិចិនកប់ក្នុងប្រឡាយដោយមានការដឹកនាំសម្របសម្រួលនីតិវិធីពីតំណាងអយ្យការអមសាលាដំបងខេត្តបន្ទាយមានជ័យថ្នាក់ដឹកនាំបានបង្កើនគណៈកម្មការពិនិត្យសាកសពជាលទ្ធផលផ្នែកក្បាលដងខ្លួននិងផ្នែកអវយវៈពុំមានស្លាកស្នាមអ្វីគួរឲ្យកត់សម្គាល់យោងតាមការសន្និដ្ឋានរបស់លោកវេជ្ជបណ្ឌិតនិងមានការពិនិត្យយ៉ាងល្អិតល្អន់របស់មន្ត្រីជំនាញកោសលវិឆ័យការបំភ្លឺរបស់សាក្សីនិងមានការឯកភាពបឋមពីលោកបរិជ្ជអាជ្ញារងសន្និដ្ឋានថាជនរងគ្រោះសង្ស័យស្លាប់ដោយសារកាំងបេះដូងលោកឧត្តមសេនីយ៍ស្នងការបានបញ្ជាក់ថាក្រោយមានករណីនេះកើតឡើងលោកបានបញ្ជាឲ្យកម្លាំងជំនាញនិងកម្លាំងអធិការនគរបាលស្រុកអូរជ្រៅធ្វើការសាវជ្រាវតាមរករថយន្តនិងមុខសញ្ញាខាងលើរហូតឃាត់ខ្លួនជនល្មើសចំនួន6នាក់ជនជាតិមីយ៉ាន់ម៉ា5នាក់និងជនជាតិចិនម្នាក់នៅចំណុចការដ្ឋានចិនស្ថិតនៅភូមិប្រាសាទឃុំអូរបីជាន់ស្រុកអូរជ្រៅដោយដកហូតរថយន្ត2គ្រឿងម៉ាកលុចស៊ី LM ពាក់ស្លាកលេខកម្ពុជា ST 10.01និងរថយន្តលុចស៊ី LM ពាក់ស្លាកលេខភ្នំពេញ CA 6968ចណក្រោយការសាកសួរក្នុងចំណោមជនល្មើសខាងលើបានឆ្លើយអះអាងថាជនរងគ្រោះមានឈ្មោះអាស៊ីងជនជាតិចិនសាកសពជាបុគ្គលិកដែលខ្លួនទទួលយកមកធ្វើការបានមួយរយៈពេលជនរងគ្រោះកើតមានជំងឺក៏ស្លាប់ក្នុងបន្ទប់ពេលនោះពួកខ្លួនភ័យក៏បាននាំកូនចៅជនជាតិភូមាចំនួន5នាក់ទាំងរូបខ្លួនជិះរថយន្ត2គ្រឿងខាងលើដឹកសាកសពជនរងគ្រោះយកទៅចោលនៅព្រៃឆ្ងាយដែលខ្លួនមិនស្គាល់តែម្ដងទៅព្រោះខ្លាចប៉ូលីសឃើញក្រោយបញ្ចប់ការសួរនាំស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានបញ្ជូនក្រុមជនល្មើសជនជាតិភូមាចំនួន5នាក់ទៅតុលាការរហូតចៅក្រមចេញដីកាឃុំខ្លួនដាក់ពន្ធនាគារតែម្ដងខ្ញុំបាទផលវ៉ាអង្គភាពសារព័ត៌មានរិទ្ធញូ TV។